ាយអើយលេងស្ដាយនិយាយអង់លេបងនៅតែស្រែអង់លេមិនចេះទេបើយូយូអាយអាយទុកយកទៅប្រានៅទីក្រុងទៅស្រុងស្រែអាកាំងវាក្ដៅក្រែងប៉ឹងសាច់បើនៅទៅមិនល្អវាន់វាន់ធូធូយូយូភ្លេចលេខមួយពីរបានចេញអេពីឆោវីភ្លេចអស់កខបែកអូនបីឆ្នាំគូនឹងតែចាំកុំសតកុំរធ្លាប់មានសង្សារអ្នកក្ររូបថតល្អល្អអូនដុតចោលដេកត្រឡប់មកស្រែនិយាយសុទ្ធតែអង់គ្លេសស្នេហ៍ស្នេហ៍យេយេភាសាអីគេគេប្រែថាម៉េចបងចាំងតែខ្មែរមិនបានចប់ខ្សែអ្នកអាមេរិកគ្រូសាក៏ក្ររៀនក៏បានតិចធ្វើម្ដេចឲ្យអូនស្រឡាញ់ដងខ្លាំងយូយូអាយអាយបងស្ដាយដែលអូនបានគេចោលបងអ្នកស្រែទៅស្នែពូម៉ាយអាកាំងខឹងចិត្តម្ដងម្ដងបងចង់តែរត់ទៅបុកចិញ្ចាំងឈឺចាប់បន្តិចដេកលក់មួយភាំងសង្ឃឹមថាបងនឹងឆាប់ភ្លេចអូសតែអង់គ្លេសស្នេហ៍ស្នេហ៍យេយេភាសាអីគេគេប្រែថាម៉េចបងចាំងតែខ្មែរមិនបានចប់ខ្សែអ្នកអាមេរិកគ្រូសាក៏ក្ររៀនក៏បានតិចធ្វើម្ដេចឲ្យអូនស្រឡាញ់ដងខ្លាំងយូយូអាយអាយបងស្ដាយដែលអូនបានគេចោលបងអ្នកស្រែទៅស្នែពូម៉ាយអាកាំងខឹងចិត្តម្ដងម្ដងបងចង់តែរត់ទៅបុកចិញ្ចាំងឈឺចាប់បន្តិចដេកលក់មួយភាំងសង្ឃឹមថាបងនឹងឆាប់ភ្លេច